Welcome to the Voice of America in Khmer. ក្រោយតឡប់មកពីការចូលរួមក្នុងកម្មវិធីផ្លាស់ប្ដូរផ្នែកតន្ត្រីមួយដែលមានឈ្មោះថា One Beat នៅសហរដ្ឋអាមេរិកកាលពីឆ្នាំ2013លោកយឹងយុនបាននាំយកបទចម្រៀងចំនួន11បទដែលលោកនិពន្ធរៀបរាប់ពីសហរដ្ឋអាមេរិកមកផ្សព្វផ្សាយនៅកម្ពុជាស្ថានទូតអាមេរិកប្រចាំនៅកម្ពុជាក៏បានផ្ដល់ថវិកាមួយចំនួនដល់លោកយឹងយុនដើម្បីបង្កើតជាអាល់ប៊ុមចម្រៀងនិងរៀបចំកម្មវិធីប្រគំតន្ត្រីមួយនៅក្នុងខេត្តកំពង់ធំដើម្បីកសាងទំនាក់ទំនងល្អរវាងប្រជាពលរដ្ឋកម្ពុជានិងប្រជាពលរដ្ឋអាមេរិកតាមរយៈតន្ត្រីកញ្ញាកាន់វិជ្ជការនៃ VOA ធ្វើសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញដូចតទៅ Florida Florida មិនស្មានថាបានជួបភ័ក្រទេសភាពញញឹមរាំងទាំងដោយស្មងស្មាំងនេះជាបទចម្រៀងដែលលោកយឹងយុននិពន្ធនិងច្រៀងរៀបរាប់ពីរដ្ឋ Florida នៃសហរដ្ឋអាមេរិកបទចម្រៀងនេះជាបទមួយក្នុងចំណោម11បទទៀតដែលត្រូវបានតែងឡើងខណៈដែលលោកយឹងយុនធ្វើដំណើរទស្សនកិច្ចទៅកាន់រដ្ឋផ្សេងៗនៅសហរដ្ឋអាមេរិកបទចម្រៀងក្នុងអាល់ប៊ុមជាប់ស្នេហ៍នៅអាមេរិកដំណើរកំសាន្តរបស់លោកយឹងយុននៅសហរដ្ឋអាមេរិកដែលនិយាយអំពីភាពស្រស់ស្អាតនៃទីក្រុងនិងរដ្ឋនានារបស់អាមេរិកដែលលោកបានទៅទស្សនាក្នុងរយៈពេលប៉ុន្មានឆ្នាំថ្មីៗនេះក្នុងការធ្វើដំណើរដែលឧបត្ថម្ភថវិកាដោយរដ្ឋាភិបាលសហរដ្ឋអាមេរិកពីតំបន់ឆ្នេរខាងលិចនៃសហរដ្ឋអាមេរិកដែលមានប្រជាជនខ្មែរភាគច្រើនរស់នៅរហូតដល់តំបន់ឆ្នេរខាងកើតនិងញូវយ៉កលោកយឹងយុនបានរៀបរាប់តាក់តែងពីសម្រស់ធម្មជាតិនិងទីក្រុងនានារបស់អាមេរិកដែលលោកប្រៀបទៅនឹងសម្រស់ស្រីក្រមុំដែលកំពុងមានភាពទាក់ទាញបទចម្រៀងដ៏មានអត្ថន័យទាំងនេះត្រូវបានលោកយឹងយុនច្រៀងឡើងវិញកាលពីយប់ថ្ងៃសៅរ៍ក្នុងការប្រគំតន្ត្រីដើម្បីបង្ហាញអាល់ប៊ុមចម្រៀងថ្មីរបស់លោកនៅក្នុងក្រុងស្ទឹងសែនខេត្តកំពង់ធំក្នុងការប្រគំតន្ត្រីផ្សព្វផ្សាយបទចម្រៀងដែលត្រូវបានបង្កើតឡើងក្នុងគោលបំណងដើម្បីកសាងទំនាក់ទំនងល្អរវាងប្រជាជនកម្ពុជានិងប្រជាជនអាមេរិកមានអ្នកទស្សនាប្រមាណជា400នាក់ទាំងក្មេងចាស់ប្រុសស្រីតាមរយៈតន្ត្រីនិងកម្មវិធីវប្បធម៌នោះគេឃើញថាក្រៅតែពីចម្រៀងដែលច្រៀងរៀបរាប់ពីរដ្ឋមួយចំនួនក្នុងសហរដ្ឋអាមេរិកក៏នៅមានចម្រៀងមួយចំនួនទៀតដែលក្រុមតន្ត្រីរបស់លោកយឹងយុនបាននិពន្ធពីទេសភាពនៅកម្ពុជាចម្រៀងចាប៉ីនិងរបាំប្រពៃណីផ្សេងៗទៀតរបស់កម្ពុជាផងដែរក្នុងកម្មវិធីនោះក៏មានការចែកថាចម្រៀងចំនួន600ដែលជាចម្រៀងរបស់លោកយឹងយុនថតប្រិតយកទេសភាពពីរដ្ឋមួយចំនួនបញ្ចូលក្នុងបទចម្រៀងរបស់លោកដោយឥតគិតថ្លៃកំពុងបីកូនតូចឈរមើលការប្រគំតន្ត្រីនៅខាងឆ្វេងឆាកលោកកឹមសានលើកឡើងថាការច្រៀងរៀបរាប់ពីរដ្ឋនីមួយៗក្នុងសហរដ្ឋអាមេរិកបានធ្វើឲ្យលោកស្រមៃទៅដល់ភាពស្រស់ស្អាតនិងការរីកចម្រើននៃប្រទេសអភិវឌ្ឍន៍មួយនោះបរិវ័យ35ឆ្នាំរូបនេះបន្ថែមទាំងញញឹមថាការប្រគំតន្ត្រីដែលមានលាយវប្បធម៌ខ្មែរជាមួយសហរដ្ឋអាមេរិកធ្វើឲ្យលោកមានអារម្មណ៍ថាទំនាក់ទំនងរវាងកម្ពុជាអាមេរិកមានភាពស្និទ្ធស្នាលជាងមុនគាត់បានទៅនិពន្ធទំនុកបទចម្រៀងនៅអាមេរិកហ្នឹងគឺដូចជាយើងចាប់អារម្មណ៍ថាយើងបានទៅទស្សនានៅអាមេរិកហ្នឹងដែរហើយគាត់រៀបរាប់ពីទេសភាពរាប់ពីរដ្ឋហើយមានកន្លែងដំណើរកំសាន្តចាប់អារម្មណ៍ដូចជាការផ្លាស់ប្ដូរវប្បធម៌ពិតៗដោយខ្លឹមសារតន្ត្រីដែលថាមកផ្លាស់ប្ដូរវប្បធម៌ហ្នឹងតាមរយៈបទចម្រៀងគាត់ស្វែងយល់ពីថាសហរដ្ឋអាមេរិកក៏គេចង់យកវប្បធម៌ខ្មែរយើងទៅផ្សព្វផ្សាយនៅប្រទេសគេហើយក៏ចង់នាំវប្បធម៌គេមកផ្សព្វផ្សាយនៅយើងនិយាយស្ដាប់ទៅគឺការតំណាក់តំណងគ្នាល្អខណៈកំពុងអង្គុយលើម៉ូតូផ្ដោតអារម្មណ៍របស់ខ្លួនទៅលើឆាកដែលពោពេញទៅដោយភ្លើងពណ៌និងសំឡេងតន្ត្រីអមដោយអ្នកសម្ដែងផងនោះកញ្ញានួនដាណេតថាការនិពន្ធបទភ្លេងនិងទំនុកច្រៀងថ្មីដោយមិនចម្លងតាមគេគឺជាមោទនភាពមួយសម្រាប់កម្ពុជាកញ្ញាបន្ថែមថាពីមុនកញ្ញាមិនសូវស្គាល់ពីអាមេរិកនោះទេប៉ុន្តែកញ្ញាថាសម្រាប់ការផ្សព្វផ្សាយបទចម្រៀងដែលមានរៀបរាប់និងបង្ហាញពីទេសភាពនៅសហរដ្ឋអាមេរិកដែលមានបញ្ចូលការសម្ដែងរបាំរបស់ខ្មែរជាមួយគ្នាបែបនេះធ្វើឲ្យកញ្ញាយល់ថាកាន់តែស្គាល់សហរដ្ឋអាមេរិកបានច្រើនជាងមុនតាមរយៈបទចម្រៀងហ្នឹងគឺបង្ហាញឲ្យឃើញថា
ភាពទំនាក់ទំនងគ្នារវាងប្រទេសកម្ពុជាហើយនិងសហរដ្ឋគឺមានភាពស្និទ្ធស្នាលគ្នាគឺល្អអូដោយថាមានសម្ព័ន្ធភាពល្អណាស់បងចុកបានបែបនេះអ្នកទស្សនាវ័យ27ឆ្នាំរូបនេះបន្ថែមថាកញ្ញាចង់ឲ្យកម្មវិធីប្រគំតន្ត្រីបែបនេះមានជារៀងរាល់ឆ្នាំដើម្បីឲ្យកម្ពុជានិងអាមេរិកមានឱកាសផ្លាស់ប្ដូរវប្បធម៌គ្នាទៅវិញទៅមកលោកយឹងយុនធ្លាប់បានប្រគំតន្ត្រីបែបនេះឲ្យពលរដ្ឋទស្សនាម្ដងក្នុងរាជធានីភ្នំពេញនៅមជ្ឈមណ្ឌលសហប្រតិបត្តិការកម្ពុជាកូរ៉េកាលពីថ្ងៃទី15ខែធ្នូឆ្នាំ2017កន្លងទៅសម្រាប់ការចាប់ផ្ដើមនៅខេត្តកំពង់ធំលោកយឹងយុនប្រាប់ថាដោយសារខេត្តនេះជាស្រុកកំណើតរបស់លោកហើយលោករំពឹងថាលោកនឹងទទួលបានការគាំទ្រនិងឧបត្ថម្ភបន្ថែមដើម្បីអាចទៅប្រគំតន្ត្រីនិងចែកចាយដល់ប្រជាពលរដ្ឋនៅតាមបណ្ដាខេត្តផ្សេងៗជាបន្តអ្នកចម្រៀងវ័យ37ឆ្នាំរូបនេះបន្ថែមថាការប្រគំតន្ត្រីនេះជាការចែករំលែកព័ត៌មាននិងចំណេះដឹងតាមរយៈចម្រៀងដែលលោកថាវិធីសាស្ត្រនេះអាចធ្វើឲ្យប្រជាជនកម្ពុជាបានស្គាល់ពីអន្តរជាតិកាន់តែច្រើនលោកយឹងយនអ្នកចម្រៀងសម្បល់ស្រអែមដែលត្រូវបានគេដាក់រហស្សនាមថាកែវសរិទ្ធទី2មានប្រសាសន៍ថាចម្រៀងក៏ជាចំណែកមួយនៃការផ្សព្វផ្សាយចំណេះដឹងតាក់ទងនឹងភូមិសាស្ត្រនយោបាយដូចបងប្អូនដែលយើងរៀននៅសាលាចំណេះដឹងទូទៅដែលរៀនភូមិសាស្ត្ររៀនប្រវត្តិសាស្ត្រអន្តរជាតិអញ្ចឹងខ្ញុំគិតថាចម្រៀងក៏ជាចំណែកមួយនៃការផ្ដល់ចំណេះដឹងការផ្សារភ្ជាប់ទំនាក់ទំនងរវាងប្រជាជននិងប្រជាជនរវាងប្រទេសនិងប្រទេសដើម្បីឲ្យប្រជាជននៅក្នុងពិភពលោកបានស្គាល់គ្នាជាពិសេសគឺថាចង់ឲ្យបងប្អូនខ្មែរយើងដែលមិនធ្លាប់ទៅអាមេរិកបានស្គាល់អាមេរិកតាមរយៈបទចម្រៀងរបស់ខ្ញុំក្នុងកម្មវិធីប្រគំតន្ត្រីនោះក៏មានការចូលរួមពីឯកអគ្គរដ្ឋទូតអាមេរិកប្រចាំកម្ពុជាគឺលោកវីលៀមហៃភរិយានិងកូនប្រុសរបស់លោកព្រមទាំងមន្ត្រីស្ថានទូតមួយចំនួនផងចាប់តាំងពីទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងកម្ពុជាមានភាពប្រកាំរកោស្របពេលឥទ្ធិពលរបស់ចិនកំពុងកើនឡើងយ៉ាងស្អិតរមួតជាមួយរដ្ឋាភិបាលក្រុងភ្នំពេញរដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនកំពុងព្យាយាមរកវិធីថ្មីមួយដើម្បីទាក់ទាញបេះដូងនិងចិត្តប្រជាពលរដ្ឋខ្មែរតាមរយៈការបញ្ជ្រាបនិងផ្លាស់ប្ដូរវប្បធម៌និងតន្ត្រីថ្លែងពីក្រុងស្ទឹងសែនទីដែលមានការប្រគំតន្ត្រីលោកវីលៀមហៃអគ្គរដ្ឋទូតអាមេរិកប្រចាំកម្ពុជាបានឲ្យដឹងថាសហរដ្ឋអាមេរិកបានឧបត្ថម្ភលោកយឹងយុននិងក្រុមតន្ត្រីរបស់លោកដើម្បីប្រគំតន្ត្រីនេះឡើងបន្ទាប់ពីលោកបានឃើញពីទេពកោសល្យដ៏ល្អក្នុងការតែងនិពន្ធនិងច្រៀងចម្រៀងលោកបន្ថែមថាប្រជាជនកម្ពុជានិងប្រជាជនអាមេរិកសុទ្ធតែចូលចិត្តចម្រៀងនិងតន្ត្រីដូច្នេះលោកថាតាមរយៈតន្ត្រីនឹងធ្វើឲ្យទំនាក់ទំនងរបស់ប្រជាជននៃប្រទេសទាំងពីរកាន់តែមានភាពល្អប្រសើរ Khmer people love music, American people love music. ប្រជាជនខ្មែរស្រឡាញ់តន្ត្រីប្រជាជនអាមេរិកស្រឡាញ់តន្ត្រីយើងមានអារម្មណ៍ថាវាជារឿងដ៏អស្ចារ្យមួយអំពីបរិសុទ្ធខ្មែរវ័យក្មេងម្នាក់ដែលបានទៅសហរដ្ឋអាមេរិកក្នុងក្រសែភ្នែករបស់ប្រជាជនខ្មែរគាត់មើលឃើញភាពស្រស់ស្អាតតាមរបៀបផ្សេងៗគាត់បានសរសេរបទចម្រៀងអំពីអាមេរិកហើយត្រឡប់មកវិញច្រៀងជាភាសារបស់គាត់គឺភាសាខ្មែរដូច្នេះប្រជាជនកម្ពុជាអាចស្ដាប់បានដូច្នេះតាមរយៈតន្ត្រីយើងកសាងទំនាក់ទំនងរវាងប្រជាជនកម្ពុជានិងប្រជាជនអាមេរិកនៅឆ្នាំ2013លោកយឹងយុនបានចូលរួមក្នុងកម្មវិធីផ្លាស់ប្ដូរផ្នែកតន្ត្រីមួយដែលមានឈ្មោះថា One Beat នៅក្នុងសហរដ្ឋអាមេរិកកម្មវិធីនោះមានការចូលរួមពីតន្ត្រីករមកពីទូទាំងពិភពលោកដើម្បីធ្វើការសហការគ្នានិងបង្កើតបទចម្រៀងដើមដែលត្រូវបានឧបត្ថម្ភដោយរដ្ឋាភិបាលសហរដ្ឋអាមេរិកទីនោះហើយដែលលោកយឹងយុនមានឱកាសបានធ្វើដំណើរទៅរដ្ឋផ្សេងៗក្នុងសហរដ្ឋអាមេរិកជាបន្តបន្ទាប់និងបានសរសេរបទចម្រៀងខ្មែរទាំង11បទដែលរៀបរាប់ពីរដ្ឋទាំងនោះក្រោយពេលត្រឡប់ពីអាមេរិកវិញស្ថានទូតអាមេរិកប្រចាំកម្ពុជាក៏បានផ្តល់អំណោយថវិកាប្រមាណជា20,000ដុល្លារដល់លោកយឹងយុននិងក្រុមតន្ត្រីរបស់លោកដើម្បីជំរុញដល់ការបង្កើតអាល់ប៊ុមចម្រៀងថ្មីនិងរៀបចំការប្រគំតន្ត្រីនៅខេត្តកំពង់ធំនេះឡើងរាយការណ៍ពីខេត្តកំពង់ធំនាងខ្ញុំកាន់វិជ្ជា VOA